អូឆ្វេងវាយបែកបាអត់ស៊ីទៀតអូល្អមែនតើឆ្វេងវាយឆ្វេងវាយដាំដាំលើសេវាវាយចេញពីស្មាដាស្រាលស្រាលចូលកញ្ញាភៈអូស៊ីបាត់ហើយស្រាលស្រាលឥឡូវរីករាយទស្សនាបន្តសេវាវាយចេញពីស្មាតពេជ្រអូស៊ីបាត់ទៀតហើយបាទដើរល្អណាស់សេវានេះអត់គួយទៅបាត់ហើយបាទ ចេញពេជ្រ ទស្សនាបន្តសេវាវាយចេញពីស្មាតពេជ្របាទល្អមែនតើបាទចូលអត់ប៉ះដបូលទេបាទនេះឲ្យស្ដាំស្ដាំលើដាំដាំលើបាំងល្អមែនតើបាទខ្សែខាងខ្ញុំបាទបាទឥឡូវរីករាយទស្សនាបន្តសេវាវាយចេញស្មាដាស្រាលស្រាលបាល់នេះចេញក្រៅតែស្ដាំយកបាទបាទឥឡូវដើមនេះស្រាលស្រាលអត់ស៊ីទេស៊ីបាត់ហើយបាទ នៅសេវាបន្តវាយចេញពីស្មាតពេជ្រខូចបាត់ទៅហើយបាទស្មាតពេជ្រនេះគឺថារយៈនេះឡើងទឹកដៃមែនទែនបាទឥឡូវធ្វើការដូរសេវាវាយចេញពីស្មាដាហើហើបាល់នេះរៀងឲ្យឆ្វេងឆ្វេងវាយឆ្វេងវាយបែកបាំងបាត់ទៅហើយបាទ វិញនេះគេស្រាលទេបាទ ឆ្វេងនេះអឺស្មាតហួរបាទ វាយមកគោមក ហៅគោហៅស្មាត់គោបាទស្មាតគោបាយចេញពីស្មាត់ពេជ្របាល់នេះល្អមែនទេបាទស្ទើហើស្ទើគប់ដល់ទ្រុងអូស្រាលស្រាលបាទប្រអប់នេះអត់ស៊ីស្មាត់ពេជ្រទេស៊ីបាទហើយបាទបាល់នេះគឺបាល់ហេងបាទរីករាយទស្សនាបន្តសម្បាបាយចេញស្មាត់ពេជ្រអូមែនទេបាទ សេវាមួយទៀតបាទ សេវានេះគឺថាពិបាកចាប់មែនទែនបាទព្រោះថាវាដើរហើយលោកលោកបាទ ស្មាត់ណាចេញពីពេជ្រលើអាកាស បន្ទុកមកហ្នឹងបាទអើហើបបាល់នេះឈូសយ៉ាបាល់នេះឲ្យឆ្វេងឆ្វេងវាយឆ្វេងវាយខ្លីមកក្រោមក្លៀកបាទបាល់នេះបាទស្មាត់ភៈរៀងរៀងដេកតិចបាល់ហ្នឹងអាចជាប់ទៀតបាទឥឡូវមកទៀតបាទសេវាចេញពីស្មាត់ដា ស្មាត់ដា ចូលបាត់ទៅហើយបាទអូមែនតើបាទ ចេញពីតា ស្វាបន្តវាយចេញពីស្មាត់ដាមកស៊ីបាត់ទៀតហើយបាទអត់ស៊ីទៀតអូល្អមែនតើអត់ស៊ីទៀតអូល្អមែនតើបាទវាយផ្ដាច់ពីស្មាត់ពុយបាទតើឥឡូវវាយចេញស្មាត់ដាបន្ទុកម៉ាននេះចេះស៊ីបាត់ទៀតណាអូអត់ស៊ីទេបាទសេវានេះបាល់នេះឲ្យភៈភៈវាយទូលបាំងអូស៊ីសរមើណាការបន្ទុកប៉ុន្តែសរឹមយកបាល់នេះអត់បានបាទបាទស្មាតពេជ្របានចូលកាមេរ៉ាគឺថាសេវាល្អទៅល្អទៅបាទសរសើរមិនបានមកស្មាតពេជ្រនេះណាអូចដែរបាទបាទសែនតារាង សេវាចេញពីពេជ្រ បាទចេញពីពេជ្រជងវិស័យអូពេជ្រឃើញថាធំថយកម្លាំងខ្លាំងមែនទេបាទសេវាផងស្មាតផងខ្ញុំថាធំថយកម្លាំងខ្លាំងមែនទេបាយសេវាស្ទើរតែលែងផុតបលែបាទឥឡូវសេវាវាយចេញពីស្មាដាល្អមែនទេបាទអត់ស៊ីភៈទេបាល់នេះគឺឲ្យឆ្វេងឆ្វេងវាយបែកបាំងឆ្វេងវាយបែកបាំងចេញក្រៅបាទហើយសេវាវាយចេញពីពេជ្រលងបាទពេជ្រលងរបស់កណាចេះអូពេជ្រលងគឺថាបញ្ចេញអាការៈមួយគឺអស់មែនទែនខ្ញុំធ្វើឲ្យដៃគូក្នុងក្រុមមានការបាក់ទឹកចិត្តខ្លះដែរបាទស្មាតាចូលកញ្ញាពេជ្របាល់នេះឲ្យតាណាឲ្យស្ដាំស្ដាំវាយតែវាខ្លីល្អមែនទែនបាទបាទជួយស្មាតពេជ្រពេជ្រទៅណាទៅពេជ្រល្អមែនទែនមកស្មើបលើអូអូបាល់នេះអកសើបាត់ទៅហើយបាទស្មាតពេជ្រគឺថាស្ដាយមែនទែនបាទបាល់អាកាសបន្ទុក តែមានការអកសេពីសមត្ថៈតោះឥឡូវធ្វើការទស្សនាតដាតណាចេះអូកោងល្អមែនទែនបាទពីស្មាត់គួរនឹងសមត្ថៈបាទហើយបាទឥឡូវសេវាបន្តវាយចេញពីស្មាត់ដាអូកោងកោងអត់ស៊ីទេបាទបាល់នេះឲ្យតាណាចេះឲ្យស្ដាំស្ដាំតាណាស្ដាំលើបាំងចូលស្វេដាដាតាណាដាបែកបាំងចេញក្នុងបាទសេវាបន្តវាយចេញពីស្មាត់ដាតកែវចូលថ្នាក់ពេជ្របាល់នេះឲ្យស្វេងស្វេងបែកបែករនាំងបាទទៅហើយបាទស្វេងនេះគាត់ថាធ្ងន់សុទ្ធស្ដាវាយចេញពីស្មាត់ពេជ្រពេជ្រហើហើចង់មកវេស៊ីបាត់ទៅហើយបាទស្វាដល់ចេញស្មាត់ពេជ្រពេជ្រនេះបាល់ល្អមែនទែនបាទសរសើរមិនបានមែនបាទពេជ្រនេះថ្នាក់បន្តសេវាវាយចេញពីដាដាកាល់កាល់បាទប៉ះដបូលបាត់ទៅហើយបាទតោះសេវាវាយចេញពីស្មាត់ដាបន្តសេវានេះអូពិបាកចាប់សើមិនបានមែនបាទដល់ស្មាត់ពេជ្រធ្វើការស្មឹងស្មាបាទទៅណាចេះបាទបាល់នេះកាត់ចូលកដាលចូលស្វេអឺស្មាក់ពុយពុយវាយជាប់បាំងបាទហើយបាទបាំងគឺថាបាំងខាង4លោតទៅដូចភ្នំស្រង់អញ្ចឹងបាទងឹតឆឹងឡូរីករាយទស្សនាបន្តស្វាបាយចេញពីស្មាត់ពេជ្រដែរពេជ្រនេះកាត់ខ្សែត្រង់មួយចូលពុយតាណាបែកបាំងចេញក្រៅបាទហើយបាទបាយចេញស្មាត់ណាដាក់តតតចូលបាល់នេះគឺថាខុសបច្ចេកទេសបាទចូលលើកលៈបាទតែយើងមានការសន្យាគ្នាថាលើកលៈដៃគឺអត់យកទេស្មាត់ដាឱកាសឡើង14 2បាទទៅហើយបាទឱកាសសិចផ្លាញ់បាទបាទ ហើយគឺអញប្រាតជាងលើស្មាត់ដានេះគឺថាមួយរយៈនេះគឺសេវាល្អមែនទែនបាទសេវាក៏ល្អទៅសេវាបាយចាំពីស្មាត់ដាទៀតបាល់នេះអត់អីទេបាទបាល់នេះឲ្យតាណាឲ្យឆ្វេងឆ្វេងជាប់បាំងយកបានតិចតិចបាល់ឲ្យកដាចោះលឿបាល់នេះអូតែត្រង់បាទអមែនទេបាទឥឡូវបន្ទុក13 14បាទឱកាសឡើងតាមស្មើពីស្មាត់ពេជ្របាល់នេះទៅខ្សែត្រង់ចូលស្មាត់ពុយឲ្យស្ដាំតាណាចេះល្អមែនទែនបាទស្មាត់ពេជ្រអត់យកទេស្ដាយមែនទែនបាទឱកាសសិចពីស្មាត់ដាដាល្អមែនទែនបាទអូចេញក្រៅបាទហើយបាទហើយថាគូនេះគឺផ្លែសាឡាល្អដូចគ្នាបាទទៅពីពេជ្រពេជ្រចេញក្រៅឆ្ងាយឆ្ងាយបាទហើយបាទបាទឥឡូវឱកាសផ្ដាច់ពីស្មាត់ដាអេដមីនថាក្របហ្នឹងគឺអាចផ្ដាច់បានសាច់ដែរកំហុងធំមែនទែនបាទបាល់នេះចូលផ្ដាល់លេងអូអូខ្សែត្រង់ធ្ងន់ធ្ងន់ណាស់បាទការតាមស្មើពីស្មាត់ពេជ្រពេជ្រលូតទៅហើយអូល្អមែនទែនបាទចូលដាបាល់នេះឲ្យដាដាអូឱកាសតាមស្មើបាទឱកាសតាមស្មើល្អមែនទែនបាទចោះកដាលបាទស្មាត់ពេជ្រនេះគឺថាស្រាលស្រាលទេប៉ុន្តែបច្ចេកទេសសុទ្ធបាទនេះបងប្អូនមើលហើយបាទសិនឃើញដើរតាមផ្លូវអីជួយហៅគាត់ហូបបាយមកពេលហ្នឹងបាទល្អខ្លាំងមែនទែនឥឡូវបន្ទុក14ស្មើបាទបាយគុំពីស្មាត់ពេជ្របាទល្អមែនទែនបាទបាល់នេះអត់ស៊ីដាទេបាល់ឲ្យពុយអូពុយវាយខុសដែរឱកាសឡើងលើសមួយបាទអូលើសមួយបាទហើយបាទបាល់នេះធ្វើឲ្យខាង4ដេកអត់លក់ទៀតហើយបាទបើសិនជាខាង3ឈ្នះដេកលែងលក់ទៀតហើយបន្ទូនេះបាទបាទ មកទៀតហើយ បាល់នេះចេញក្រៅឆ្ងាយ បាទ សេវាបន្តវាយចេញពីសមត្ថភៈ ឱកាសតាមស្មើ បាទ បន្ទុក 14 ទល់នឹង 15 ហើយ បាទ តាណាចុះល្អមែនតើ អូ ចេញក្រៅបាត់ហើយ បាទ បាល់នេះគឺថាទៅប៉ល់ ស្មាត់ពួយលែងស៊ីបាត់ហើយ អត់ស៊ីទេ បាទ គឺចូលបាល់ឆ្វេងទៅណា បាទ នេះចាប់កដាលចោលហើយ បាទ អឺបាល់នេះ បាទ គឺថាបញ្ចប់សេចក្តីបាត់ហើយ ជ័យជំនះបានទៅលើខាង 3 ដល់បន្ទុក 14 ទល់នឹង 16 បាទ បើសិនជាមានការប្រកួតសាច់ទី 2 បាទ នឹងធ្វើការថតថតឲ្យបងប្អូនទស្សនាលេងកម្សាន្ត បាទ ស្មាត់ពេជ្រស្ដាយមែនតើ បាទ បាល់នេះគឺល្អ